សួរពុកម៉ែបងប្អូននេះខ្ញុំមកទៀតដែរនេះខ្ញុំមកពីការអ្នកជំនាញមកពីការខ្ញុំហើយបងប្អូនអើយពូគាត់មកពីស្រុកចំសានគាត់នៅចការខ្ញុំចូលមួយខែហើយនេះហើយបងក៏វិញមិនទេល្អណាស់ហើយអ្នកប្រចាំអំណោយឲ្យគាត់ទៅយកអំណោយរហូតពេលគេថាឲ្យទៅយកអំណោយហើយចំណែកតកួនស្ពៃអីគឺតាខ្ញុំអ្នកដាំហើយគាត់អ្នកស្រោចទឹកនឹងល្អធ្វើឲ្យបងប្អូនមើលតែអានេះតបានតបានញ៉ាំបានទេទៅដាំបាន5 5 4 5ថ្ងៃហ្នឹងហើយចំណែកលពៅវិញបានហូបផ្លែខ្លះខ្លះចំណែកបន្លែអីនោះគឺគាត់ស្រោចទាំងអស់ហ្មងអឺអ្នកស្រោចហ្នឹងគេក៏ញ៉ាំយើងក៏ញ៉ាំអីដែរហ្នឹងណាចេះចែករំលែកគ្នាចឹងណាខៃគាត់ចាក់ទឹកនោះល្អពួកឯងបងអូនឃើញមកគាត់ចាក់ទឹកនោះល្អហ្មងហើយចំណែកលពៅវិញទៅបានប្រេះប្រេះអីហ្នឹងណាតវែងដូចគេដូចឯងហ្នឹងណាបើខ្លះខ្លះណាហើយចំណែកស្ដែកខ្ញុំវិញមិនទេទៅចង់ថ្ងៃចេះល្អអាហើយបែរមកវើបែរមកមើលតម្លៃវិញសឹកស្លឹកអឺផ្កាតម្លៃគឺដូចផ្កាលពៅដូចគ្នាបេះបិទពុកម៉ែបងប្អូនឃើញអត់មើលមើលផ្លែវាចិត្តបានណាចិត្តបានផ្លែណាបងប្អូននេះបងប្អូនមើលដល់ជុំវិញនឹងហ្មងខ្ញុំភ័យណាស់ហើយពេលពួកគាត់ទៅផ្ទះវិញហើយមានគេស្រោចដំណាំឲ្យទេពុកម៉ែបងប្អូនអើយសូមតែប៉ុណ្្នឹងទេចាំពេលក្រោយខ្ញុំខ្ញុំផុសទៀតបាយបាយសូមអរគុណ។